grew up in a place where they told you what to chase, told you how to run the race. Every move was on the page, but I didn't like their way. Had to fight and misbehave, had to find a way to change, had to leave to find my way. Caught up in a daydream, I beat my mind up there almost daily. It's how I pass time, no opinion. Hello សួស្តីបងប្អូនអរគ្នាឥឡូវយើងចាប់ដើមដើររើឡានបងប្អូនអរគ្នាខ្ញុំឃើញនេះផ្លូវទឹកហូរបងប្អូនគ្នាផ្លូវទឹកហូរហ្នឹងណាផ្លូវទឹកហូរនោះទៅចុះនៅដងបងប្អូនអរគ្នាតើឥឡូវយើងចាប់ដើមដើររើហើយនេះក្រោយផ្ទះរបស់ខ្ញុំបងប្អូនអរគ្នានេះហូរចេញពីលើនេះផ្លូវគឺហូរចេញមកពីនេះប្រឡោះហ្នឹងមកព្រៃច្រើនបងប្អូនអើយនេះបងនេះគេហៅបងឆ្អឹងពូបងប្អូនអរគ្នាបងឆ្អឹងពូប្រភេទថ្នាំបងប្អូនអរគ្នានេះនឹងប្រភេទថ្នាំណាយើងអាចត្រាំស្រាជាមួយត្រាស្រាសយើងអាចពិសាបានតោះពេលនេះកុំឲ្យខាតពេលយូរតោះជាងដើរឡើងអរគ្នាអូខេតោះរៀនចាប់ដើម let's go វ៉ាវអូខេបាទឥឡូវយើងចាប់ដើមទៅហើយបើងមើលហើយឡើយផ្លូវទឹកមួយទៀតបងប្អូនមើលឃើញទឹកទេទឹកហូរទៅតោះដល់យើងចេញដំណើរតិចអូខេបាទឃើញទេឃើញអូបងប្អូនអរគ្នាអូនេះប្រភេទឡានបងប្អូនគ្នាអូដាច់ជើងអស់នេះដាច់ជើងដាច់ក្បាលអស់បងប្អូនគ្នាអើយនេះដាច់ជើងដាច់ក្បាលអស់ហើយមាននេះមើលឡានប្រភេទខ្លាប៉មបងប្អូនគ្នានេះប្រភេទនេះមើលក្បាលវាមកជំនួសឈូសឬក្បាលទៅដាវចឹងបងប្អូនគ្នាឥឡូវយើងចាប់ដើមមើលទ្រន់ទ្រាវាបងប្អូនគ្នាអើយមើលខ្សែភ្លើងក៏ដាច់ដែរនេះខ្សែភ្លើងណាក្បាលជំនួសឈូសបងប្អូនគ្នាក្បាលជំនួសឈូសពីលើនេះឥឡូវយើងចាប់ដើមមើលពីខាងក្រោយនេះខាងជាហៀងអីដាច់ជើងអស់ហើយឥឡូវស៊ីម៉ាំងទៀតឯងអាចនឹងមានស៊ីម៉ាំងបងប្អូនគ្នាអាចនឹងមានស៊ីម៉ាំងនៅខាងនេះមួយគ្រាប់ពីរគ្រាប់ហើយសំខាន់ជើងនេះមាន7ទៀតពុលមួយគ្រាប់ពីរគ្រាប់ឥឡូវតែសំខាន់យើងដើររើមើលតាមផ្លូវនឹងទៀតនេះតាមមកជួទៀតអាចនឹងមើលឃើញបងប្អូនគ្នាឥឡូវយើងទុកឡានយើងនឹងសិនហើយយើងមកចាំយើងមកផ្គុំតោះចាប់ដើម let's go វ៉ាវឃើញទេអូនេះផ្លែក្រូចមកនេះផ្លែក្រូចនេះប្រភេទផ្លែក្រូចមកគ្នានេះលាក់សាច់តែម្ដងបាទនេះប្រភេទផ្លែក្រូចតោះមកគ្នាតោះហើយយើងចាប់ដើមទៅបន្តទៀតឡាអត់ឃើញទេមកគ្នានេះឃើញកង់មួយមកគ្នាឃើញកង់មួយឈុតហើយឃើញកង់មួយឈុតហើយនេះកង់មួយខប់សារីបងប្អូននេះប្រភេទពណ៌សមបងប្អូនគ្នាអើយលិចស្អាតណាស់លិចស្អាតណាស់ហើយឆ្មាខ្ញុំតែឃើញខ្ញុំដើររើសឡាននឹងដើរមកដែរក៏អាចនឹងឃើញវាធំខ្លះណាបងនេះម៉ែវអូ so cute bro អាពេជ្រអីមួយបាទហើយយើងទុកកង់វាលេសិនចាប់ដើមឡើងមើលទៀតជិតមានទេបងប្អូនគ្នាអើយមានទេនេះឃើញបងប្អូនគ្នាឃើញមួយទៀតហើយជើងវាឃើញមួយទៀតហើយនេះហើយវាហូរមកតាមនេះវាហូរមកតាមនេះនេះទឹកវាផុសឡើងម្លោះហ្នឹងមកវាហូរទៅក្រោយមកតែមកយើងវាហូរតាមពីលើមកតោះបងប្អូនគ្នាហើយយើងចាប់ដើមបាននឹងមួយទៀតហើយនេះប្រហែលជាមួយគូទៀតហើយឃើញបងប្អូនគ្នាឃើញទេនេះស្អាតណាស់បងប្អូនគ្នាស្អាតឥឡូវយើងចាប់ដើមមើលចូលបងប្អូនគ្នាណាអាមិញអូឆ្មាខ្ញុំនឹងស្អីខំនៅបងប្អូនគ្នាខំនៅកន្លែងនេះនោះបងប្អូនគ្នាឆ្មានោះឆ្មាបងប្អូនគ្នាទៅហើយនេះឥឡូវចាប់ដើមមើលឡាននេះហើយយើងចាប់ដើមដើររើឡានបងប្អូនគ្នាតោះចាប់ដើមបងប្អូនគ្នាវ៉ាវអូខេបាទហើយយើងញ៉ាំទុកសិនទុកឡើងសិនមកវងវែងបាត់ទៀតនេះយើងចាប់ដើមមើលតាមយើងដើររើតាមហ្នឹងមកអាចនឹងឃើញហើយស្អីគេបងប្អូននេះអត់ចូលទេស្អីគេខ្ញុំឃើញមួយថ្ងៃតែខ្ញុំមិនហ៊ានចូលទេនេះមកគូទៀតមកគូទៀតអូនេះឃើញទេបងប្អូនគ្នាអាហ្នឹង display ក្រោយរបស់ខ្លាប៉មនេះ display របស់ខ្លាប៉ម
lấy với mẹ dương vô tục sân mà chơi công tiết ăn chơi thay bộ này mình có ok bạc tải dương chập đá mơ tiết nó miền thế nó mãi nó vô này thế này nụ nó coi chừng mày này đi miền thế tao hồi là con này lại chập đá mơ khơi treo của nó thế chơi nguyên tiên smile một tí đấy tay mẹ làm là đi khơi sẽ cái này không vấn đề một cặp hủi à chờ về tá này đang khóc một nữa khóc sẽ đi mà chơi đi anh đi thế ba tao hỏi là chập đam như từ mày như là cung là như là liang xem luôn như liang này lấy mấy mặt liang luôn này mọi click lại vậy đừng chút đi xem chút cho môi nhọ này xem hơi meo meo tại khi bà là những chập đam đạp cung món thôi nhưng tụi này lấy như giò trại như quanh monster trại là po bác về đạp trại này mà cu đem đâu một nè mà cu đem đâu mà lại vô mò hay ấy trường con này trường con bía phải em còn rồi mẹ ăn tục nọ cá đây vừa lại nên mưa tới đôi chỉ bột bẹ luôn luôn nhưng bột bạ thò bột mỡ này chút nào mưa tới bột bạ mưa ở đây mình là nhịp trong cái lại tục tí ní bây giờ thọt mùi mùi một loại này mới một phê lán đi mình nghe xuống không can là lớn đi bị tràng nữa ngay kịp này này không có được nè anh đi trường đại ở pi ở bay khóp trường nào bay khóp mục đại trường pi đại dân điện khỏi đại mà khóp xi măng đại pi khóp tại dân hợp ban tặng cho mọi nhầm sạp cô một nhầm sạp của mới chơi nhiều việc mà chứ ok bà ta là chạm tu nào là mi là nhầm cô một người này nè mưa trong rồi nè Place where they told you what to chase, told you how to run the race. Every move was on the page, but I didn't like their way. Had to fight and misbehave, had to find a way to change, had to leave to find my way. Caught up in a daydream, I beat my mind up there almost daily. It's how I pass time, no opinions safely. It's how I understand what I want in this place, see. Cause everybody wanna tell you bad things, what could go wrong, what fame brings. But success is a finicky thing, and if you ain't sure, no, it'll never be. I don't wanna let myself down, myself down. I don't wanna let myself down, myself down. I don't have to plan it, I can go change my fate. You won't understand it, all alone, that's okay. People I can't stand them, they don't want me to change. Keep me where I'm standing, and I don't wanna be where I am. And I want something more, take a chance. It could be possibly my last dance, my last dance. I don't wanna let myself down, myself down. I don't wanna let myself down, myself down.
just but 1 subscribers. Thanks for the candy basket. Oh God, another jacket. My stocking's filled with acid. Am I dreaming? What just happened? โอเคបាទសួស្តីបងប្អូនគ្នាឥឡូវយើងមើលឡាននេះវិញបងប្អូនគ្នាឥឡូវបាន100%បងប្អូនគ្នាស្អាតដូចមុនវិញហើយណែស្មាខ្ញុំមកដេកនេះម៉ែវម៉ែវមើលសួស្តីមើលបងប្អូនមួយណែឆ្មាជូតតែសំខាន់នេះនេះគុំមកចង់ត្រូវនេះអាមុខហើយនេះទៅប៉ែវវិញបងប្អូនគ្នានេះស្អាតដែរបងប្អូនអើយ Monster Truck តែវាផាត់ឌីខុសជើងមិនដឹងនេះឌីខុសជើងគ្រាប់នេះឃើញទេឥឡូវយើងដាក់លើអាងអស់នេះបងប្អូនយើងដាក់លើអាងនេះគ្រប់មកដែរបងប្អូនគ្នាមិនដែរស្អាតទេសម្រាប់ខ្ញុំស្អាតណាស់ខប់សេរីបងប្អូនគ្នាអើយនេះខប់សេរីតែម្ដងបាទស្អាតទេនេះនេះខប់សេរីណាមិនអន់ទេត្រាក់ស្អាតទេនេះមួយថ្ងៃហ្នឹងស្អាតណាស់តោះបងប្អូនឥឡូវចាប់យើងទុកវិញទៅហើយបាននេះយើងគុំឲ្យស្អាតហើយតោះគេបាទបាយ